ទីហោឧបមាឧបម័យជាវោហាជាកតិក្នុងបច្ចុប្បន្ននឹងជូនដល់ញោមញាតក៏លើកឡើងឲ្យស្របនឹងសាសនធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហ្នឹងអាស្រ័យហេតុនេះបុរាណលោកបុព្វការីជននឹងលោកបានសម្ដែងថាពាក្យគ្រូរែងរឹងស្រារែងស្រវឹងពុំដែលពិសាពាក្យពេចរែងស្លែងថ្លែងទៅពុំជាពាក្យពេចជាពាក្យរបស់ពុទ្ធបើយកមកសម្ដែងដោយត្រង់ប្រាប់តែម្ដងវាស្លែងអ្នកដែលមិនចេះសាសនាហ្នឹងស្ដាប់ទៅវាស្លែងបានថាស្លែងដូចដើមស្លែងវាពុលញោមណាស្គាល់ទេដើមស្លែងស្គាល់ទេដើមស្លែងក្របស្លែងវាពុលបានលោកថាពាក្យពេចរែងស្លែងថ្លែងទៅពុំជាប្រដៅមេបារែងថាពុំគំមកនឹងសត្វបញ្ហាហើយពាក្យលោកគ្រូរឹងបើពាក្យអត់ពីរោះទេលោកគ្រូទី1គឺម៉ែឪគ្រូទី2គឺគ្រូនៅក្នុងសាលាឬគ្រូនៅក្នុងវត្តជាប្រសង់ហ្នឹងទុកជាលោកគ្រូធម្មតាពាក្យលោកគ្រូនិយាយទៅកាន់សិស្សបើបានល្អតែគ្រាទី1ទី2ទេតែដល់តដែលទៅ2 3ដងនិយាយមិនស្ដាប់វាចេះតឹងហើយបានទៅរឹងពាក្យវរក្រត់ក្រៀតតែអញ្ចឹងសិស្សកូនមិនសូវចូលចិត្តទេវាប្រតិកម្មវិស្រាធម្មជាតិស្រាពោស្រវឹងតែកាលណាមនុស្សបរិភោគខ្សែទៅវាធ្វើឲ្យស្រវឹងកាលណាស្រវឹងហើយវាប្រែចិត្តប្រែវិញ្ញាណរបស់មនុស្សឲ្យខុសប្រក្រតីព្រោះវាប្រែទៅឲ្យខុសប្រក្រតីធម្មតាណាអ្នកដែលមិនសូវចេះនិយាយតែស្រវឹងក៏និយាយច្រើនពពុះបបាច់ទៅពោអ្នកដែលស្លូតក៏ទៅជាកាចអានឹងស្រារែងស្រវឹងកាលណាស្រវឹងធ្វើឲ្យមនុស្សវាខុសប្រក្រតីពាក្យដែលពេចនឹងវាស្លែងនៅពាក្យដែលពេចនឹងវាស្លែងអត់ពីរោះទេវិញទៅបដៅមេបារែងថាពុំគំបើកូនចៅឃើញឪពុកម្ដាយធ្វើអីទើសខុសបើទៅទូលមានបដៅកើតមិនកើតតែគាត់អត់ទទួលយកបានទេគាត់ខឹងគាត់អាចបទុសរាយមកវិញតែគាត់ប្រកាន់មានអ្នកថាអញម៉ែឯងឪឯងហ្នឹងក៏ប្រកាន់ថាម៉ែឯងឪឯងគឺឯងកូនអញរឿងអីមកបដៅអញហ្នឹងអញ្ចឹងក៏ប្រកាន់យ៉ាងមនុស្សចាប់បើកូនដែលមានបញ្ញាមិនបដៅឲ្យចំទេលោមទុំវកអីទៅលួងលោមបញ្យល់អញ្ចឹងអានឹងបានទទួលយកបាននេះច្បាប់បុរាណលោកបណ្ឌិតអ្នកប្រាជ្ញបុរាណយើងលោកបានចងរៀបរៀងទុកឲ្យយើងរាល់គ្នាហ្នឹងក៏សិក្សារៀនសូត្រទៅចេះឲ្យប្រុងប្រយ័ត្នរៀងខ្លួននោះធ្វើអីឲ្យប្រព្រឹត្តទៅតាមច្បាប់ហ្នឹងប៉ុន្តែដូចជាពាក្យពេចរែងស្លែងហ្នឹងពាក្យដែលជាសច្ចៈធម៌ដែលព្រះអង្គសម្ដែងឲ្យវាស្លែងព្រោះមនុស្សទទួលយកមិនសូវបានទេព្រោះអញ្ចឹងអាស្រ័យនេះខ្ញុំគណៈអាត្មាភាពប្រកាសខ្លួនឲ្យស្រេចតែម្ដងក៏ការពារខ្លួនធ្វើខ្ញុំបំរើព្រះពុទ្ធគឺមិនហ៊ានកែមិនហ៊ានសម្រួលអីទេពាក្យរបស់ព្រះពុទ្ធសម្ដែងយ៉ាងណាគឺយកមកពោលយ៉ាងហ្នឹងតាមបាននេះញោមញាតិពុទ្ធបរិស័ទតពេលបើសម្ដែងដែរវាមិនកើតចិត្តញោមញាតិមកខឹងអាត្មាក៏វាអត់ប្រយោជន៍អីមកខឹងនឹងមនុស្សខ្ញុំគេមានបានស្អីញោមទៅរករឿងអីដល់មនុស្សខ្ញុំគេវាអត់មានប្រយោជន៍ទេនេះអាត្មាតាំងចិត្តស្រេចហើយតែធ្វើខ្ញុំបំរើព្រះពុទ្ធគឺពោលដោយត្រង់ទៅតាមពុទ្ធដីការបស់ព្រះពុទ្ធនឹងសម្ប្រកាសអញ្ចឹងមុនហើយណាញោមណាធម្មកថានេះគឺខ្ញុំបំរើព្រះពុទ្ធបល័យថាពុទ្ធទេសៈយ៉ាងបើបញ្ចាំងការប្រកាសខ្លួនសម្ដែងខ្លួន
ប្រគេនចំពោះព្រះគ្រូចៅអធិការវត្តសាមគ្គីរាំងសីនេះនឹងញោមញាតពុទ្ធបរិស័ទទាំងអស់ហ្នឹងឲ្យដឹងឲ្យស្គាល់ថាតើខ្ញុំគណៈអាត្មាភាពជាអ្វីដឹងហើយប្រកាសថាខ្ញុំបម្រើព្រះពុទ្ធបើជាបន្តទៅនឹងសំបញ្យល់សិនការដែលញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបទាំងអស់គ្នានេះស្ដាប់ធម៌គឺធម៌ដែលសម្ដែងឬធម៌ទេសនាក្នុងឱកាសនេះបើស្ដាប់ដោយគោរពដោយប្រុងប្រយ័ត្នពេញចិត្តក្នុងការស្ដាប់ហ្នឹងលោកសម្ដែងថាញោមញាតនឹងត្រូវបានទទួលអានិសង្ស5យ៉ាងពីការស្ដាប់ធម៌ហ្នឹងអានិសង្ស5យ៉ាងកើតដល់មានហ្នឹងគឺធ្វើឲ្យញោមញាតអ្នកស្ដាប់ចម្រើនបញ្ញាឲ្យវាកើតមានបញ្ញាឡើងដោយសារការស្ដាប់ធម៌ដោយគោរពពាក្យថាបញ្ញាជាភាសាបាលីភាសាសំស្ក្រឹតថាប្រាជ្ញាហើយបើប្រែមកជាខ្មែរយើងឲ្យចំថាសេចក្តីដឹងទូទៅអាហ្នឹងជាតួបញ្ញាញោមដឹងអីស្គាល់អីអាហ្នឹងជាបញ្ញាអ្វីដែលមិនដឹងអ្វីដែលមិនស្គាល់អាហ្នឹងអត់មានបញ្ញាទេនឹងសំជ្រាបអញ្ចឹងណាពុទ្ធសាសនាជាសាសនាដែលត្រូវសាងមនុស្សឲ្យកើតបញ្ញាឲ្យចម្រើនលូតលាស់ដោយបញ្ញាឡើងមនុស្សយើងវាខុសពីសត្វដេរិឆានគឺសត្វដេរិឆានមិនមានពូជបញ្ញាទេរីឯមនុស្សយើងមានពូជបញ្ញាកើតមកមានពូជបញ្ញាមកគ្របរៀងតែខ្លួនហើយគ្រប់តែគ្នាតែបញ្ញារបស់មនុស្សអាចចម្រើនលូតលាស់រីកទៅបានដោយសារការសិក្សារៀនសូត្រការស្ដាប់ការត្រេះរិះពិចារណារកហេតុនិងផលថាសេចក្តីដឹងទូទៅដឹងទូបញ្ញាអញ្ចឹងឥឡូវក្នុងពេលនេះគឺញោមញាតត្រូវស្ដាប់ហើយស្ដាប់ធម៌ដែលបំរើព្រះសម្មាសម្ពុទ្ធនាំមកប្រាប់នៅថាស្ដាប់ដោយគោរពបានអានិសង្ស5ហ្នឹងទី1អានិសង្សទី1ឲ្យញោមញាតពុទ្ធបរិស័ទបានដឹងនៅរឿងណាធ្វើណាដែលមិនធ្លាប់បានឮមកពីមុនហ្នឹងអត់ដែលឮទេដល់មកស្ដាប់ធ្វើក្នុងពេលនេះឮបងតាមរយៈការសម្ដែងហ្នឹងហើយអានិសង្សទី2អាចឲ្យញោមញាតពុទ្ធបរិស័ទធ្វើឲ្យធ្វើណារឿងណាដែលញោមញាតស្ដាប់ពីមុនមកហ្នឹងស្ដាប់ពីមុនម្ដងមកហើយតែវាមិនសូវច្បាស់លាស់ទេបងចឹងវានៅរដាច់រដោចចឹងដល់ស្ដាប់លើកទី2ទៅថាមកទៅលោកសំដែងប៉ះរឿងដែលខ្លួនស្ដាប់ពីមុននោះមិនសូវច្បាស់ធ្វើឲ្យធ្វើនឹងរឿងដែលស្ដាប់ពីមុនមិនច្បាស់ហ្នឹងឲ្យច្បាស់លាស់ឡើងអានិសង្សទី3អាចឲ្យញោមញាតពុទ្ធបរិស័ទបំបត្តិនៅសេចក្តីសង្ស័យការសង្ស័យនេះគឺវាមិនប្រកបច្បាស់លាស់ហ្នឹងសង្ស័យថាយ៉ាងនេះទេដឹងយ៉ាងនោះទេដឹងបើចេះតែសង្ស័យវាអត់ប្រកបច្បាស់លាស់ដែរការសង្ស័យនឹងមានច្រើនណាស់បងអញ្ចឹងមានច្រើនណាស់រិសង្សការសង្ស័យនេះជាកិលេសមួយគ្រឿងសៅមងមួយដល់ចិត្តមនុស្សទូទៅព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឲ្យបរិស័ទមនុស្សទាំងអស់បំបត្តិអសេចក្តីសង្ស័យនៃអស់ទៅឲ្យវាភ្លឺស្វាងឡើងតែសង្ស័យវានៅសពេចសពេលវាអត់ប្រកបវាមិនប្រកបនឹងអានិសង្សហ្នឹងដែលសង្ស័យរាប់ម៉ឺនរាប់សែនរឿងហើយសង្ស័យដែលធំសង្ស័យថាមនុស្សស្លាប់ទៅកើតទៀតទេអីអានេះសង្ស័យវាអត់ច្បាស់ថាមិនដឹងជាកើតទៀតនៅមិនកើតវាអត់ប្រកបតែធ្វើបុណ្យបានបុណ្យហើយធ្វើបាបបានបាបទេនៅតែអត់ប្រកបអញ្ចឹង